សង្កើចហើយនឹងចៃទៀតណាកើចហើយចៃចៃចៃហ្នឹងទៅនៅនឹងសក់មហេសីមរាជាពេលមួយវាជ្រុះពីសក់ហ្នឹងទៅរត់រត់រត់ទៅទៅជួបនឹងសកោចសុំសកោចនៅសកោចគេមិនចង់ឲ្យនៅទេសម្បល់គេទៅគេថាបើអញ្ចឹងអ្នកឯងទៅស្ដាប់ខ្ញុំបាននៅមួយបានបានស្ដាប់ស្ដាប់ចាំខ្ញុំចេញទៅរស់ស៊ីចាំទៅតាមខ្ញុំបាទអញ្ចឹងពេលយប់ជ្រៅគេដឹងថាព្រះជាម៉ែស្័យអីទុំហើយបានសកោចហ្នឹងគេនាំចៃទៅខំទៅដល់ពេលក្រោយចៃវាឃ្លានវាណាវាធ្លាប់តែនៅក្បាលវាខំស្មើណាក៏បាននោះដល់ពេលហ្នឹងវាឃ្លានវាអសេះអសោះទៅទាំងប្រលប់ទៀតតែដល់ប្រលប់ទៅទាំងប្រលប់ម៉ែស្័យមិនតាន់ទុំលក់ផងលំមោះវឹកអីអុចភ្លើងមើលរត់អូចៃរត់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 ទៅទៅចូលនៅជាមួយសកោចងាប់ទាំងសកោចហ្នឹងទៅទៀតណាហ្នឹងអាហ្នឹងរឿងមនុស្សមិនល្អទៅនៅជាមួយគេណាឲ្យគេវិនាសដោយសារតែខ្លួនឯង